ជំរាបសួរលោកលោកស្រីអ្នកកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះ ម៉ោង 7 ព្រឹក កម្មវិធីព័ត៌មានដោយសរពិសីសមាជិកសភាបកប្រឆាំងសាសហគមន៍អន្តរជាតិពិចារណាមន្តហការជាមួយស្ថាប័នមិនស្របច្បាប់ជីម៉ាដាក់ញាក់សំអាតគ្រូពុនផលិតផលស្បែកជើងនាំចេញទៅទីផ្សារអាមេរិកទីក្រុងរាការនៅស៊ីរីត្រូវបានរំដោះទាំងស្រុងពីដំណ័យអង្ការរដ្ឋអ៊ីស្លាមទូឡាការអរ៉ុបសម្ដេចឲ្យបណ្ដឹងសារទុកមេប្រឆាំងឈ្នះរដ្ឋរុស្ស៊ីអេរីស៊ី ក្រុមសមាជិកសភាគណៈបកសង្គ្រោះជាតិថ្ងៃអង្គារបានថ្លែងថាពួកគេមិនគាំទ្រជាដាច់ខាតចំពោះការអនុម័ត្តសេចក្តីស្នើច្បាប់ចំនួន4ដែលរដ្ឋសភាឯកបៈនៃគណៈបកប្រជាជនកម្ពុជាជាមួយគ្នានេះក្រុមសមាជិកសភាគណៈបកសង្គ្រោះជាតិក៏បានប្រកាសជាអរិយធម៌ពួកគេជាសមាជិកសភាក្រុមប្រឹក្សាឃុំសង្កាត់រាជធានីខេត្តក្រុងស្រុកខណ្ឌនៅតែជាតំណាងស្របច្បាប់របស់ប្រជាពលរដ្ឋខ្មែរខ្ញុំសុផារីកាក្រុមសមាជិកសភាគណៈបកប្រឆ
ដែលបានបង្កើតឡើងដោយរដ្ឋធម្មនុញ្ញកម្ពុជាយ៉ាងធ្ងន់ធ្ងរដែលតំណាងរាស្ត្រជាតំណាងរបស់ប្រជាពលរដ្ឋមានសិទ្ធិដូចមានចែងនៅក្នុងមាត្រា 56មាត្រា 77និងមាត្រា 78លើកពីនេះគឺជាជំហានឆ្ពោះទៅរកការធ្វើឲ្យបាត់បង់នៅភាពស្របច្បាប់នៃស្ថាប័នជាតិសំខាន់ៗ ការចេញសេចក្តីថ្លែងការណ៍នេះប្រព្រឹត្តទៅមួយថ្ងៃក្រោយការអនុម័តសេចក្តីស្នើច្បាប់ចំនួន4ដែលធ្វើឡើងដោយសមាជិកសភា ពីការអនុម័តសេចក្តីស្នើច្បាប់ទាំង4កាលពីថ្ងៃទី16តុលាលោកសောខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានប្រាប់អ្នកកាសែតថាការស្នើវិសោធនកម្មច្បាប់ទាំង4នេះឡើងគឺមិនសំដៅទៅលើបុគ្គលណាមួយទេហើយក៏មិនសំដៅទៅលើគណៈបកណាមួយដែរគឺជាការបំពេញនូវភាពចន្លោះប្រហោងនៃច្បាប់ទាំងនោះដែលពីមុនមកមិនបានចែងជាមួយគ្នានេះអ្នកនាំពាក្យគណៈបក ប្រជាជនកម្ពុជាលោកសុកអេសានបន្ថែមថាការសម្រេចអនុម័តដែលស្របតាមរដ្ឋធម្មនុញ្ញនិងបទបញ្ជាផ្ទៃក្នុងរបស់រដ្ឋសភាគឺជាការអនុម័តរបស់សភាទាំងមូលគ្មានជំនណានិយាយថាសភាឯកបៈបានទេនិងជាដាច់ខាត ទោះយ៉ាងណាក្រុមសមាជិកសភាគណៈបកសង្គ្រោះជាតិតាមរយៈសេចក្តីថ្លែងការណ៍របស់ខ្លួនក៏បានអំពាវនាវផងដែរដល់ស្ថាប័នជាតិដែលមានសមត្ថកិច្ចក្នុងការអនុម័តច្បាប់និងផ្ដល់សុពលភាពច្បាប់ទាំងនេះពិនិត្យនិងពិចារណាឡើងវិញដើម្បីគោរពនៅឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរដែលជាម្ចាស់អំណាចគោរពរដ្ឋធម្មនុញ្ញជាច្បាប់កំពូលនិងកុំឲ្យប្រវត្តិសាស្ត្រកត់ត្រាទុកនៅព្រឹត្តិការណ៍កំហុសឆ្គងដ៏ធ្ងន់ធ្
ដោយពិចារណាឲ្យបានដិតដល់មុនធ្វើកិច្ចសហប្រតិបត្តិការជាមួយស្ថាប័នដែលមិនស្របច្បាប់យ៉ាងនេះ ចំណែកក្រសួងការបរទេសអាមេរិកតាមរយៈអ្នកនាំពាក្យទី1នៅថ្ងៃទី16តុលាបានចេញមុខសម្ដែងនៅការព្រួយបារម្ភយ៉ាងខ្លាំងចំពោះការធ្វើវិសោធនកម្មច្បាប់ស្ដីពីការបោះឆ្នោតការព្រួយបារម្ភនេះបានកើតឡើងភ្លាមៗបន្ទាប់ពីរដ្ឋសភាខ្មែរដែលមានតំណាងរាជគណៈបកកណ្ដាលបាននាំគ្នាលើកដាក់អនុម័តសេចក្តីស្នើវិសោធនកម្មច្បាប់ស្ដីពីការបោះឆ្នោតកាលពីថ្ងៃទី16តុលាយើងស្ដាប់វ៉ាន់សុគន្ធា គឺនៅក្នុងសេចក្តីថ្លែងការណ៍ថ្មីមួយរបស់ខ្លួនលោកស្រីហេធើណៅអឺតអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកបានលើកឡើងដោយថាក្រសួងការបរទេសអាមេរិកមានការព្រួយបារម្ភខ្លាំងមែនទែនចំពោះការអនុម័តលើវិសោធនកម្មច្បាប់ស្ដីពីការបោះឆ្នោតរបស់រដ្ឋសភាខ្មែររដ្ឋសភាខ្មែរបានអនុម័តវិសោធនកម្មច្បាប់ស្ដីពីការបោះឆ្នោតចំនួន4គឺវិសោធនកម្មច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងដំណាងរាជវិសោធនកម្មច្បាប់ស្ដីពីការបោះឆ
ប្រធានាធិបតីលោកស្រីហ៊ុនសែនបានប្រកាសថាលោកស្រីនឹងមានភារកិច្ចបន្តការបដិសេធការបរទេសអាមេរិកបានសង្កត់ធ្ងន់ថាប្រសិនបើច្បាប់ទាំងនេះចូលជាធរមានហើយភ្ជាប់ជាមួយនឹងបណ្ដឹងសុំរំលែកគណៈបកសង្គ្រោះជាតិរបស់ក្រសួងអតីតកម្ពុជាថែមទៀតនោះគឺវានឹងមានប្រសិទ្ធភាពក្នុងការដកហូតសិទ្ធិពលរដ្ឋខ្មែររាប់លាននាក់ដែលបានបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិនៅក្នុងឆ្នាំ2013និងនៅក្នុងឆ្នាំ2017
អ្នកនាំពាក្យគណៈបកកណ្ដាលនៃលោកសុកអេសានបានអះអាងថាការសម្ដែងការព្រួយបារម្ភពីសំណាក់ក្រសួងការបរទេសអាមេរិកនេះមិនអាចផ្លាស់ប្ដូរគោលជំហរនៃដំណើរការធ្វើវិសោធនកម្មច្បាប់របស់កម្ពុជាបាននោះទេបាទតាមលោកសុកអេសានការធ្វើវិសោធនកម្មច្បាប់ស្ដីពីការបោះឆ្នោតនេះគឺជាការពង្រឹងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានិងជាវិធានការឆ្ពោះទៅរកការបោះឆ្នោតជាតិនៅឆ្នាំ2018ដោយសេរីនិងចិត្តធម៌ផងដែរ សម្រាប់អ្នកនាំពាក្យក្រសួងការបរទេសអាមេរិកវិញការប្រកួតប្រជែងដោយពិតប្រាកដគឺមានសារសំខាន់ខ្លាំងណាស់សម្រាប់លទ្ធិប្រជាធិបតេយ្យនិងភាពស្របច្បាប់នៃការបោះឆ្នោតថ្នាក់ជាតិនៅក្នុងឆ្នាំ2018តាមអ្នកនាំពាក្យរូបនេះអតីតកាលជាភស្តុតាងបង្ហាញឲ្យឃើញថាការបង្ក្រាបទៅលើសកម្មភាពនយោបាយស្របច្បាប់គឺនាំទៅរកអស្ថិរភាពនយោបាយកាន់តែមានរយៈពេលយូរថែមទៀតដូច្នេះហើយលោកស្រីបានជំរុញឲ្យមន្ត្រីរដ្ឋាភិបាលកម្ពុជា
ក៏ប៉ុន្តែលោកសុកអេសានបានគូបញ្ជាក់ថាការអំពាវនាវឲ្យដោះលែងលោកកឹមសុខានេះគឺជាការចង់យកបទធននីតិរដ្ឋនៅក្នុងប្រទេសកម្ពុជានិយាយដល់នីតិរដ្ឋនេះលោកអេងឆៃអ៊ីងដែលជានាយកប្រតិភិដ្ឋគណបកសង្គ្រោះជាតិពីក្រៅប្រទេសឯណោះវិញបានលើកឡើងថាកម្ពុជាបច្ចុប្បន្នមិនមែននីតិរដ្ឋទេគឺនីតិមត់លោកខុនសែនដែលជាប្រធានគណបកប្រជាជនកម្ពុជានិងជាប្រមុខរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្ន សមាគមរោងចក្រកាត់ដេរកម្ពុជាហៅកថាជីម៉ាក់នៅថ្ងៃមិនសមិញបានដាក់ញត្តិរដ្ឋាភិបាលសាររអាមរិកដើម្បីស្វែងរកការផ្តល់ការអនុគ្រោះពន្ធផលិតផលស្បែកជើងពីកម្ពុជាទៅកាន់ទីផ្សារអាមរិកជាការកត់សម្គាល់ការប្រកាសអនុញ្ញាតរបស់សមាគមរោងចក្រកាត់ដេរកម្ពុជាធ្វើឡើងបន្ទាប់ពីប្រាក់ឈ្នួលអបអរមាកម្មករនិយោជិតផ្នែកវិញ្ញាណភ័ណ្ឌកាត់ដេរនិងផលិតស្បែកជើងសម្រាប់ឆ្នាំ2015ប្រាំបីខាងមុខនិងការដល់ម
ដែលថានឹងពិនិត្យមើលកម្មវិធីប្រព័ន្ធអនុគ្រោះពន្ធឆ្នាំ2015ការដាក់ញត្តិនេះក៏ធ្វើឡើងក្រោយការប្រកាសរបស់រដ្ឋាភិបាលសារ៉ុមរិចដែលថានឹងពិនិត្យមើលកម្មវិធីប្រព័ន្ធអនុគ្រោះពន្ធរបស់ខ្លួនសម្រាប់ប្រទេសដែលមានការអភិវឌ្ឍតិចតួចនៅដំណាក់ឆ្នាំ2015នេះរហូតមកទល់ពេលនេះជីម៉ាអះអាងថាកំពុងធ្វើការជាមួយក្រុមហ៊ុនច្បាប់នៅក្នុងទីក្រុងវ៉ាស៊ីនតោនក្នុងការជួយសម្រួលការរៀបចំគតិយុត្តពាក់
ការធានាលក្ខខណ្ឌការងារស្របតាមស្តង់ដារអន្តរជាតិមានសារៈសំខាន់ណាស់ក្នុងការរក្សាគោលដៅនាំចេញផលិតផលពីកម្ពុជាទៅកាន់ទីផ្សារអាមេរិកគោលជំរាបជូនថាអាមេរិកនឹងអឺរ៉ុបគឺជាទីផ្សារនាំចេញធំជាងគេរបស់កម្ពុជាក្នុងវិស័យវិជ្ជាណភ័ណ្ឌកាត់ដេរសម្លៀកបំពាក់និងស្បែកជើងរបាយការណ៍ឆ្នាំ2016កន្លងទៅបង្ហាញថាកម្ពុជាបាននាំផលិតផលវិជ្ជាណភ័ណ្ឌសម្លៀកបំពាក់និងស្បែកជើងទៅកាន់ទីផ្សារអន្តរជាតិប្រម
ជាសមាជិកសហប្រណិមជ្ឈមណ្ឌលបង្ការក្រុមហ៊ុនត្រៃឬហៅកាត់ថា ADPC ឲ្យបានឆាប់បំផុតនៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីនៅថ្ងៃទី 23/7 ខែតុលាឆ្នាំនេះហើយដាក់តរសភាដើម្បីស្នើសុំសច្ចាប័នជាផ្លូវការនេះគឺជាការបញ្ជាក់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងជំនួបជាមួយប្រធានមជ្ឈមណ្ឌលត្រីបង្ការក្រុមហ៊ុនត្រៃអាស៊ីកាលពីប្រាំសមិញកម្ពុជាគឺជាសមាជិកសហប្រណិមជ្ឈមណ្ឌ
hai Campuchia nước Thái mình toán khai chi sự mà chấp bình sách nó lại nổi tiếng.
នៅរុស្ស៊ីថ្ងៃទី15ពីតុលាប្រធានក្រុមប្រឹក្សាជំនុំជម្រះស្លាវធោបានសម្រេចដំកល់សារក្រមស្លាដំបងលាធរំពេញទុកជាបានការដដែលករណីលោកស៊ុនសរិទ្ធាអតីតប្រធានគណៈបកអំណាចខ្មែរដែលប្រមាថធ្ងន់ធ្ងរដល់កងទ័ពនេះបើតាមការបញ្ជាក់របស់លោកអគ្គលេខាធិការរងនៅជាអ្នកនាំពាក្យស្លាវធោសូមរំលឹកថាចៅក្រុមជំនុំជម្រះស្លាដំបងលាធរំពេញកាលពីថ្ងៃទី23ខែកន្លងទៅបានប្រកាសសារក្រមផ្ដន់ទីតុលោកស៊ុនសរិទ្ធាដាក់ពន្
រដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃទី10ខែតុលាថ្មីថ្មីនេះបានចេញអនុក្រឹត្យស្តីពីការគ្រប់គ្រងថង់ផ្លាស្ទិកក្នុងគោលបំណងបង្ការប្រសិទ្ធភាពលើការកាត់បន្ថយការនាំចូលការផលិតនិងការប្រើប្រាស់ថង់ផ្លាស្ទិកសម្រាប់ការកាត់បន្ថយផលប៉ះពាល់សុខភាពនិងបរិស្ថានតាមការសិក្សាកម្ពុជាត្រូវចំណាយលុយជាង 50,000 ដុល្លារក្នុងមួយឆ្នាំទៅលើការសម្អាតថង់ផ្លាស្ទិកតែក្នុងខេត្តក្រុងធំៗចំនួន3ប៉ុណ្ណោះអង្គបន្ទាន់ដូចគ្នាអនុក្រឹត្យនៃចេញដោយក្រសួងបរិស្ថានលោកពេលនេះមានគោលដៅសំខាន់ៗដូចជាកំណត់តួនាទីនិងការទទួលខុសត្រូវរបស់ស្ថាប័នជំនាញលើការនាំចូលការផលិតការចែកចាយការប្រើប្រាស់និងការកែច្នៃថង់ផ្លាស្ទិកជាមួយគ្នានោះអនុក្រឹត្យដដែលក៏បានកំណត់អំពីការកិត្តកម្រៃបន្ថែមទៅលើការប្រើប្រាស់ថង់ផ្លាស្ទិករបស់អត
ដែលមានការប្រើប្រាស់ថង់ប្លាស្ទិកនៅក្នុងស្រុកអនុក្រឹត្យនេះគឺមានបំណងលើកទឹកចិត្តឲ្យប្រជាជនប្រើប្រាស់ស្លឹករុក្ខជាតិដូចជាស្លឹកឈូកនិងស្លឹកចេកមកវេចខ្ចប់ចំណីអាហារឬទំនិញជំនួសឲ្យការប្រើប្រាស់ថង់ប្លាស្ទិក លោកថាបើពលរដ្ឋកាត់បន្ថយប្រើប្រាស់ថង់ប្លាស្ទិកបាននោះវាមិនត្រឹមតែកាត់បន្ថយប្រើប្រាស់ថង់ប្លាស្ទិកបាននោះវាមិនត្រឹមតែកាត់បន្ថយផលប៉ះពាល់បរិស្ថានប៉ុណ្ណោះទេប៉ុន្តែវាជួយលើកស្ទួយដល់សេដ្ឋកិច្ចកសិករផងដែរបើតាមអគ្គនាយកបរិស្ថានរូបនេះការប្រើប្រាស់ថង់ប្លាស្ទិកមិនបានថយចុះនោះទេដោយសារវាមានភាពងាយស្រួលនិងចាំបាច់លើការវេចខ្ចប់ទំនិញមួយចំនួន តាមការសិក្សារបស់អង្គការមូលនិធិអក្សរាបង្ហាញថានៅឆ្នាំ2016កាក់សំណល់និងសំរាមដែលប្រមូលបានជារៀងរាល់ឆ្នាំនៅតាមផ្លូវក្នុងទីក្រុងធំៗគឺមាន316តោននៅខេត្តស៊ីមរាប៣៧តោននៅក្នុងខេត្តព្រះសីហនុនិង10,700តោននៅទីក្រុងភ្នំពេញការសិក្សានេះក៏ឲ្យដឹងថាកម្ពុជាត្រូវចំណាយលុយប្រចាំឆ្នាំជាង5ម៉ឺនដុល្លារទៅលើសម្ភារៈសម្អាតថង់ប្លាស្ទិកនៅក្នុងនោះ4,500ដុល្លារនៅក្នុងខេត្តព្រះសីហនុ11,500ដុល្លារនៅខេត្តស៊ីមរា
ដែលបានបង់ចំណូលជាមធ្យម100ដុល្លារក្នុងមួយខែដោយសារតែការស្ទះលូដែលជាមូលហេតុមកពីថង់ផ្លាស្ទិក មេត្រា 48 នៃអនុក្រឹត្យស្តីពីការគ្រប់គ្រងសម្រាមនិងសំណល់រឹងនៅទីប្រជុំជនចែងថាបុគ្គលដែលធ្វើការទុកដាក់វេចខ្ចប់ឬប្រមូលសម្រាមនិងដឹកជញ្ជូនសម្រាមលាយឡំជាមួយសំណល់រឹងឧស្សាហកម្មសំណល់វេជ្ជសាស្ត្រឬសំណល់គ្រោះថ្នាក់នឹងត្រូវទទួលការពិន័យជាអន្តរការ 500,000 រៀលសម្រាប់អាជីវកម្មសិប្បកម្មមន្ទីរពេទ្យនិងសម្ភពហើយក៏នឹងត្រូវពិន័យជាប្រាក់ដល់ 800,000រៀលសម្រាប់រោងចក្រសហគ្រាសក្រុមហ៊ុននិងពិន័យ1,000,000រៀលទៅដល់ក្រុមហ៊ុនសេវាប្រមូលនិងដឹកជញ្ជូនសម្រាមសំណល់រឹងនៅទីប្រជុំជន កម្ពុជាក្រុងប្រើប្រាស់ប្រព័ន្ធផ្កាយរណបដើម្បីគ្រប់គ្រងទិន្នន័យគម្របព្រៃឈើនៅកម្ពុជាដែលមានរដ្ឋាភិបាលជប៉ុនជាអ្នកចិញ្ចឹមថ្លៃចំណាយលើការទិន្នន័យដែលថតបានដោយផ្កាយរណបរបស់សហរដ្ឋអាមេរិកសូមបញ្ជាក់ថាកន្លងមកអង្គការចែកការរួមនឹងអង្គការមួយចំនួនទៀតក៏បានជួយកសាងសមត្ថភាពបច្ចេកទេសប្រដាល់ឧបករណ៍សម្រាប់វាស់វែងផ្ទៀងផ្ទាត់ព្រៃឈើនៅបង្ការប្រព័ន្ធតាមដានព្រៃឈើនៅកម្ពុជាផ
ចំនួននេះប្រលានចន្ទហោអន្តរជាតិទាំង3របស់កម្ពុជាបានកើនឡើងប្រមាណ23%កណ្ដាលសញ្ញា7%បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនយោងតាមរបាយការណ៍សកលដែលបានពីក្រុមហ៊ុន Vinci Airport បានបង្ហាញថាការធ្វើដំណើរតាមប្រលានចន្ទហោអន្តរជាតិទាំង3របស់កម្ពុជាបានកើនឡើងដល់6.3%ប្រមូលលេន3សានអ្នកត្រូវអំឡុងត្រីមាសដំបូងក្នុងឆ្នាំនេះក្នុងចំនួននេះប្រលានចន្ទហោអន្តរជាតិភ្នំពេញទទួលបានកំណើនអ្នកដំណើរ21កណ្ដាលសញ្ញា5%
យ៉ាងសំងៀមមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងនៅក្នុងប្រទេសសេរីបន្ទាប់ពីបានបើកយុទ្ធនាការវិប្រហារអរិយាពេលជាច្រើនខែមកកម្លាំងសម្ព័ន្ធមិត្តអន្តរជាតិនិងអង្គការសង្កេតការណ៍សិទ្ធិមនុស្សនៅសេរីបានប្រកាសឲ្យដឹងពីការដណ្ដើមបានទាំងស្រុងនៅទីក្រុងរ៉ាកាពីក្រាបដៃអង្គការរដ្ឋអ៊ីស្លាមចំណែកកម្លាំងប្រជាធិបតេយ្យសេរីបានប្រកាសពីការកម្ចាត់ពួកជីហាតសេសសល់ចុងក្រោយនិងថាប្រតិបត្តិការសឹកនៅក
ស្ថានភាពក្រោមការគ្រប់គ្រងរបស់កម្លាំងប្រជាធិបតេយ្យសេរីនេះជាការប្រកាសរបស់អ្នកនាំពាក្យកម្លាំងប្រជាធិបតេយ្យសេរីលោកតាតាល់សេឡូលោកតាតាល់បានបន្ថែមថាទីក្រុងរ៉ាកាបានរំដោះមែនតែកម្លាំងប្រជាធិបតេយ្យសេរីដែលរួមគ្នាដោយកម្លាំងគួកនិងអារ៉ាប់បានបន្តប្រតិបត្តិការចូលឆែកឆេរនៅតាមអាគារនិងទីតាំងសំខាន់ៗមួយចំនួនពិសេសពហុកីឡាឋាននិងមន្ទីរពេទ្យដែលជាកន្លែងលាក់ខ្លួនចុងក្រោយរបស់ពួកជីហាត ទន្ទឹមគ្នានេះក៏នៅមានប្រតិបត្តិការបោះសម្អាតក្របមីននិងក្របបង្កាយផ្សេងទៀតដែលបង្កប់ដោយពួកជីហាតមុននឹងពួកវាដកថយព័ត៌មានផ្ដល់ដោយកម្លាំងប្រជាធិបតេយ្យសេរីដឹងថាមានវត្តមានពួកជីហាតបរទេសនិងក្រុមគ្រួសាររបស់វាជាច្រើនអ្នកបានលាក់ខ្លួននៅពហុកីឡាឋាននិងក្នុងមន្ទីរពេទ្យតែនៅមិនទាន់មានព័ត៌មានណាមួយដែលបញ្ជាក់ពីជោគវាសនារបស់ពួកគេនៅឡើយទេ គូរំលឹកជូនថាតាំងពីមានបដិវត្តន៍ពណ៌ផ្ទុះនៅស៊ីរីក្នុងឆ្នាំ2011មកទីក្រុងរ៉ាកាបានធ្លាក់ក្រោមការកាន់កាប់របស់ក្រុមប្រឆាំងរដ្ឋាភិបាលស៊ីរីរបស់លោកប្រធានាធិបតីស៊ីរីអាសាដក្នុងឆ្នាំ2013ក្រោយមកទីក្រុងស៊ីរីមួយនេះក៏ត្រូវបានពួកជីហាតអង្គការរដ្ឋអ៊ីស្លាមវាដណ្ដើមយកធ្វើជាទីក្រុងរបស់ខ្លួនក្នុងឆ្នាំ2014 ទីក្រុងរ៉ាកាបានក្លាយជាតំបន់រុកនៃអំពើខូខើប្រៃផ្សៃប្រព្រឹត្តដោយអង្គការរដ្ឋអ៊ីស្លាមព្រោះនៅទីនោះហើយដែលពួកជីហាតបានរៀបចំផែនការវាយប្រហារភេរវកម្មយ៉ាងមហោឈាមនៅក្នុងប្រទេសជាច្រើនពិសេសប្រទេសនៅអឺរ៉ុបតួលេខផ្ដល់ដោយកម្លាំងប្រជាធិបតេយ្យសេរីឲ្យដឹងថាប្រតិបត្តិការសឹករបស់កម្លាំងប្រជាធិបតេយ្យសេរីដោយមានចំនួនពីកម្លាំងសម្ព័ន្ធមិត្តអន្តរជាតិ 830ដល់ទីក្រុងរ៉ាកានារយៈពេលប៉ុន្មាន
ការសិក្សាបានបង្ហាញយ៉ាងច្បាស់ថាការចាត់ចែងការប្រាប់ប្រាស់ដីនិងការគ្រប់គ្រងព្រៃឈើបានល្អរួមទាំងការធ្វើកសិកម្មដែលមានការកឹកគូត្រឹមត្រូវអាចជាមធ្យោបាយមួយដ៏សំខាន់ក្នុងការប្រយុទ្ធប្រឆាំងនឹងការប្រែប្រួលអាកាសធាតុផ្អែកតាមការសិក្សាដដែលពិភពលោកត្រូវតែអនុវត្តនៅក្នុងពេលដំណើរគ្នានៅក្នុងចង្វាក់ផលិតកម្មចំណីអាហារដើម្បីបំពេញតម្រូវការនៅកម្ដៅលោកនិងយុទ្ធនាការប្រឆាំងនឹងការប្រែប្រួលអាកាសធាតុតាមរយ
ទីតាំងរបស់លោកបានចាប់ផ្ដើមពីថ្ងៃទី15ខែតុលាបានដាក់ទណ្ឌកម្មរុស្ស៊ីចំពោះការកាត់ទោសមេប្រតិប្រឆាំងនយោបាយឈ្មោះថាអាឡិចស៊ីណាវ៉ានីកាលពីឆ្នាំ2014តាមបទគេបន្លំប្រាក់ប្រមាណ400,000 អឺរ៉ូដែលនាំមកខូចខាតដល់សាខាក្រុមហ៊ុនបារាំង ការយុបល់គណៈចៅក្រមនៃតុលាការអឺរ៉ុបខាងសិទ្ធិមនុស្សសេអឺឌីអេសសេចក្តីសម្រេចនានារបស់យុត្តាធិការរុស្ស៊ីចំពោះរូបមេប្រឆាំងនោះគឺជាការរំលោភតាមអំណាចនិងខ្វះពិចារណាញាណប៉ុន្តែព្រមជាមួយនេះសេអឺឌីអេសបានប្រកាសពីភាពមិនអាចទទួលយកឡើយចំណុចក្នុងបណ្ដឹងសារទុកដាក់ដោយបងប្អូនក្នុងកើតណាវ៉ានីដែលថាសំណុំរឿងទល់នឹងអ្នកទាំងពីរនោះផ្ដិតជាប់ដោយមូលហេតុនយោបាយ អាឡិចសេណាវ៉ានីដែលប្រឆាំងនឹងលោកប្រធានាធិបតីពូទីនកាលក្នុងឆ្នាំ2014ត្រូវបានតុលាការរុស្ស៊ីកាត់ទោសឲ្យជាប់ពន្ធនាគារ3ឆ្នាំកន្លះដោយព្យួរទោសចំណែកប្អូនប្រុសគាត់អូឡេកណាវ៉ានីគឺឲ្យជាប់គុកមិនពិតរយៈពេល ដែលការពីមុនជាអតិថិជនរបស់ប្រិយសេនេគីរុស្ស៊ីដែលបេតដឹកជញ្ជូនបណ្ដុំកញ្ចប់ទំនិញហើយជួបចោតជាពិសេសក្នុងការចេញពីកាយបត្រលើសពីថ្លៃមិនពិតប៉ុន្តែសេចក្តីសម្រេចរបស់សេអឺឌីអេសលើកឡើងថាសេវាផ្ដល់ដោយក្រុមហ៊ុនរបស់បងប្អូនណាវ៉ានីគឺស្របនឹងកាតព្វកិច្ចចែងក្នុងកុងត្រាទីតើសំអាងលើទល់ហើយក៏នេះតុលាការអឺរ៉ុបខាងសិទ្ធិមនុស្សតម្រូវឲ្យរដ្ឋរុស្ស៊ីបង្អោយសមីជនទាំងពីរនោះ គឺថ្លៃសំណងប៉ះប៉ៅដែលគេបានចំណាយសម្រាប់ក្តីក្តាំក្នុងទឹកប្រាក់8ម៉ឺនអឺរ៉ូពីក្នុងនោះ10,000 អឺរ៉ូជាប្រាក់សងជំនួយចិត្តសម្រាប់ម្នាក់ៗ
กระทรวงยุติธรรมรัสเซียบ้านโปรตีกัมธาครูมีนปิดใบไข่สำหรับดับปีประดังโตวาตือสภีสนาหรือในตุลาการเอโรปคานเซตมนุกมีประชังในรัสเซียอเล็กซีนาวานีชีแนชบัมอายุ36ปีได้คุมพุ่งวิทยุทธนิกาดังใบโจประโลกนงกาบอชนอปรอทีในสปรายในไคมินิสนำเก้าอีตามเชียร์โกทูทั้งไอตับปนปิโตลาโดยโปรตีนโกโจบอรัสเซียลูกเสรีเอลาปองฟิโลวา คือไอคลายเจ็บไปกระจุนแบบนี้ลูกชักปิดน้ำปีปอนมาเพย์ลงใบตื่นตุ่มหลอมกดรองตู้รุ่ยสลายบัตรขนงธนาเกียร์ตอนเด็ดเนื้อไงจันสับเพียบอรุบันอนุมัติตอนการทุ่มไม่ประช่างนังกระเรียงแข็งชิงดำใบชายทอชายทอเตือนตรงเวิร์กใบสารบังกรอบใบนิวเคลียร์กาปีดำแค่กันแย่ตอนการนี้ดับประช่างสันได้ชีพิเศษแต่ละยุทธ์ที่กระเรียงแข็งชิงได้บังเกาะตรอบทนอบปุ๊กเกมินเนอร์อรุบ ยังมันจับปอดมินอันตรายชิดในขนมปลาเต๋ฟิลิปปินส์โลกโปรตีนไรฟิลิปปินส์ดูเตียเต้บานต่อการทางการกีดดอกบานแตงสร้องกรงมาราวีดัชละตะขนมได้ปุ่มระดับอวบอิสลามโจลยุมสนองการรถอิสลามกาปีแคอุสเพียมุนปนตายโยเทฟิลิปปินส์เนื้อมิ้นไปสกัดการสำคัญมวยเทียดคือตามประมาณจนจีฮัดจุดมาเลเซียมาหมุดอามัดดันคลาชิเมกาถ้อยดอกบานการรถอิสลามประจำตำบลอาเซียนเองสกมันจุนปอดมินปิสตา มีนกำนัดจิตมาเลซีทรวดทุกการในขนมสกอร์วิเชลัยมามุดอามานมีนเพียรจีเนจเจอร์ยุติจนจีฮันพร้อมตั้งจีเนสไวรกจำนวนเหตุระดับทบบอร์เต็มกจิงจำเจรนาจีฮันหนึ่งอัตราคลายเตจีประมุกดักน้อมเจรนาจีฮันรอดอิสลามทำไมเนื้อเปียกคันตะบงฟิลิปปินส์ประจำลำบอนอาซีพองบรรทออปีเมกอยจ้าได้อัญญาทูฟิลิปปินส์เติบเตบานประกาศทัศลับเนื้อไทยมาซามิงอิสนีลองฮับปีหลงเจียเมกอยองการรอดอิสลามประจำลำบอนอาซีย์คณี ได้มีนชุมมุดขนมบัญชีจนตามสวัยรกจับบัมพอดระบอสหรับอเมริกาตรัสลับเมกรมอิสลามจุนิยมมูดโอมามูดกอบานสลับไฮเนตไนนี้คือดาวเวนมักมูดอามัดมาดองแต่ตรัสวัยรกจับบัตตามเนี่ยนอนเปียยศเทียฟิลิปปินส์มามูดอามัดบานคลายจิตจังซิบสำคัญบัมพอดระบอสที่เยนฟิลิปปินส์ได้กงปงแต่บรรทอนถูกปฏิบัติการบอสสมาร์ปุ่ประดับอาวุธอิสลามนิยมบาบอสเซซอลประมาณปีแบบไทยแต่สามศพเนี่ยขนมนุ๊กประบายเนี่ยจีจุนบอร์เต้หนึ่งมีนมาเนี่ยตุ่มน้องเชียมามูดอามัดพองปุ่
ពីពួកជ្រុលនិយមជំនាញខាងចាប់ជំរិតមនុស្សអាប៊ូសៃយ៉ាផងនៅថ្ងៃទី23ខែឧសភាពី2017ថ្ងៃពួកជ្រុលនិយមអ៊ីស្លាមចូលខ្លួនជាអង្គការរដ្ឋអ៊ីស្លាមបានមកកាន់កាប់ក្រុងម៉ារ៉ាវីមួយភាក ការប្រយុទ្ធរំដោះក្រុងវិញបានសម្លាប់ពួកឧទាមអស់ជាង 800នាក់ស៊ីវិលចាស់ 42នាក់និងទាហាន 162នាក់វិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE ជាបន្តលោកអ្នកនឹងបានស្ដាប់ដំបូងគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃហ៊ុនសកុនធានឹងចោទសួរថាតើហេតុអ្វីបានជាមន្ត្រីសាធារណៈអាចប្រើប្រាស់កំភ្លើងបាញ់ប្រហារដោយសេរីក្រោយមកគឺជានាទីទស្សនៈព្រឹត្តិការណ៍ពិភពលោកដែលអៀងសុខមិញនិងមានបទអន្តរាគមន៍អំពីសម័យបកកុម្មុយនីស្តលើកទី 19 ឱកាសពង្រឹងអំណាចរបស់លោកស៊ីជីនពីងនាទីទេសសាព័ត៌មានថ្ងៃនេះគឺជាការរៀបចំជូនដោយវ៉ាន់សុងធាននិងចុងបញ្ចប់នៃកម្មវិធីព័ត៌មាន លោកណែនបានស្ដាប់នាទីបទចុះការរបស់អំណវិនដែលលើកឡើងអំពីលោកសាំងយុវជនជនជាតិគួយខំរៀនបានសញ្ញាបត្រច្បាប់មួយប្រចាំជួយសហគមន៍ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ នេះពេលថ្មីថ្មីនេះការបាញ់សម្លាប់ពីរករណីបង្កឡើងដោយមន្ត្រីមានសមត្ថកិច្ចនៅក្នុងទីក្រុងភ្នំពេញបានបង្កភាពភ្ញាក់ផ្អើលនិងការភ័យខ្លាចយ៉ាងខ្លាំងដល់ប្រជាពលរដ្ឋករណីទី1គឺការបាញ់សម្លាប់បារម្ភម្នាក់ដោយមន្ត្រីនគរបាលប្រមត្តនកម្រិតស្រាលនៅកន្លែងស៊ីផឹកមួយកន្លែងនៅក្នុងសង្កាត់ស្ទឹងមានជ័យករណីទី2គឺការបាញ់សម្លាប់តារាចម្រៀងម្នាក់ដោយអតីតប្រិយរបស់នាងហើយខ្មានកំភ្លើងដែលបានបាញ់សម្លាប់
អ្នកតាមដានអសាជឿសង្គមយល់ឃើញថាមូលហេតុដែលនាំឲ្យមានរឿងហេតុបែបនេះកើតឡើងគឺដោយសារតែមិនអាចគ្រប់គ្រងចិត្តខ្លួនឯងបាននិងគ្មានសីលធម៌ខ្ពស់ក្នុងការប្រើប្រាស់អាវុធសូមស្ដាប់សេចក្ដីរាយការណ៍របស់វ៉ាន់ស្គុនធាដោយតទៅ ជុំវិញការបាញ់បោះដោយសេរីពីសំណាក់មន្ត្រីមានសមត្ថកិច្ចមួយចំនួននេះលោកចង់កឹមអេងប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពបានក៏សម្គាល់ឃើញដូចនេះថាយើងឃើញថាអ្នកដែលកាន់កម្លាំងនៅប្រទេសកម្ពុជាយើងនេះមិនទាន់មានសិលធម៌ខ្ពស់ប៉ុន្មានទេអ្នកមួយចំនួនហ្នឹងបានទេខ្លះហ្នឹងកាន់កម្លាំងដើម្បីគាត់ដើម្បីចំញែងគេដើម្បីប្រមូលគេបាទដើម្បីបង្ហាញថាខ្លួនមានអំណាចហ្នឹងណាបាទ
ហើយមានយ៉ាងវិញទៀតយើងឃើញថាអ្នកទាំងអស់នោះគឺជាមន្ត្រីទៅទៀតហើយមន្ត្រីនោះបើសិនយើងមើលទៅទៀតគឺដោយសារតែយើងអនុវត្តមិនទាន់បានរឿងថាបើសិនជាចាប់មកធ្វើការនៅអាវុធយុទ្ធភ័ណ្ឌអីនោះត្រូវទុកនៅកន្លែងសាធារណៈបាទប៉ុន្តែទៅទៅវិញគឺពួកគាត់នឹងយកតាមខ្លួនហូត แต่ยังตั้งชวนนะเดี๋ยวพออย่ามีปัญหาบ่ประสันก็เนื้อหลายเคยการกับเจ้าไปทำเจ้าเอี้ยน้องเวียเรื่องมุ้ยได้อาการประพระก่อนออกมาทำมันซ่อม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 ซ่อ
ប្រធានអង្គការអន្តរជាតិនៃរាជបណ្ឌិតសភាកម្ពុជាវិញ ឬមួយក៏យកទៅធ្វើបាញ់លើព្រះជាកថាឯងនេះជាករណីដែលខ្ញុំស្មៃបន្តិចតែគេលើកឡើងគឺថាយើងមិនអាចអនុសាសន៍ថានេះគឺថាមិនអាចគ្រប់គ្រងខ្លួនឯងបានតែហើយមួយទៀតចំណែកគ្រប់គ្រងខ្លួនឯងបានហ្នឹងវាជារឿងមួយដែលរឿងដែលសំខាន់មួយទៀតថាតើប្រជាពលរដ្ឋដែលគាត់ទទួលបានសិទ្ធិ ស្របច្បាប់ត្រូវប្រើអាវុធនឹងត្រូវបានយើងមានពីច្បាប់យកពីច្បាប់ក្នុងការប្រើប្រាស់អាវុធនឹងហើយត្រូវបានច្បាស់លាស់ហើយមួយក៏គាត់មិនយល់ច្បាស់ពីការប្រើប្រាស់អាវុធហើយបើខែមទៅនឹងការមិនអាចគ្រប់គ្រងខ្លួនឯងបានដោយសារគាត់តែរឿងមួយចំនួនដែលកើតឡើងគាត់មិនអាចទទួលបានទេអានោះក៏ជាហានិភ័យខ្ពស់សម្រាប់សង្គមយើងពីព្រោះតែថ្ងៃនេះដូចជាស្ថានភាពនៅបានលើគឺថាមាន មានការបាញ់បោះជាបន្តបន្ទាប់ហើយមានទាំងមន្ត្រីស្វាត្រាអាវុធហើយនិងមានទាំងមន្ត្រីជាស្វាត្រាមានប្រាក់ហើយនិងសុខាប្រាក់ហ្នឹងក៏បានជាបន្តបន្ទាប់មិនសុខាប្រាក់ដូច្នេះគឺថាវាជារឿងមួយដែលយើងត្រូវតែធ្វើអ្វីយ៉ាងដើម្បីកាត់បន្ថយរឿងហ្នឹងបាទ បាទតាមច្បាប់ស្តីពីការគ្រប់គ្រងអាវុធគ្រោះថ្នាក់និងក្របរំសេវក្រសួងមហាផ្ទៃគឺជាអ្នកទទួលខុសត្រូវចំពោះការប្រើប្រាស់អាវុធរបស់កងកម្លាំងនគរបាលជាតិស្ថាប័នសាធារណៈមន្ត្រីនិងជនស៊ីវិលលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃបានលើកឡើងចំពោះបញ្ហាបាញ់សម្លាប់ដល់សាហាវទាំងនេះបែបនេះថានិយាយរួមគឺមានគ្រោះវិធ្ងន់តែមួយមួយនិយាយរឿងមួយដែលយើងគួរសោកស្ដាយហើយប៉ុន្តែយើងក៏បានខិតខំដែរនេះក៏
ក៏យ៉ាងណាបាទបាទពីអាវុធរបស់តាមវិញវាសំខាន់ទីសំខាន់ទៀតមនុស្សគេយើងអាចគ្រប់គ្រងមនុស្សណាបានឬក៏ប៉ុនតែការអាវុធមកវិញមានន័យបើអាវុធរបស់តុកវាយើងអាចយើងអាចគ្រប់គ្រងចិត្តបានឬក៏ប្រាក់ដែរនៅពេលហ្នឹងចិត្តខាងគេក៏វាមូបាំងតែដល់គ្រប់ចាប់តែវិការនៃគ្រប់ទៅនេះគេថាសំខាន់បំផុតកុំឲ្យតែវុធធ្លាក់ក្នុងផ្ទៃទៅដែលគឺសឹកប៉ះប្រះអាហ្នឹងនិយាយមួយតែយើងត្រូវគិតគូរណា ជាការកត់សម្គាល់ការបាញ់បោកដោយសេរីមិនញញឹតច្បាប់ពីសំណាក់មន្ត្រីសាធារណៈទាំងពីរករណីនេះមិនមែនជាករណីថ្មីថ្មោងដែលគេទើបតែឮនៅពេលនេះទេពលគឺកន្លងមកករណីបែបនេះក៏ធ្លាប់កើតមានជាហោហែមកផងដែរអ្នកតាមដាននិងស្រាវជ្រាវសង្គមអះអាងថាប្រសិនបើករណីនេះនៅតែបន្តកើតមាននោះវានឹងធ្វើប៉ះពាល់យ៉ាងខ្លាំងដល់សង្គមលោកបណ្ឌិតឈុនបន្ថង ตอนที่เราเซ็นเจียการกัดวางยึดเงียบตาหรือที่เธอเอาไปสุดท้ายนั้นยังคาคือขวายต้องเสียใครอาจจะเจียไอ้ขับบัตรบางจึงเนื้อหรือเนี่ยได้เงินสดแต่ถ้าหากว่าต้องยังรวมจังบุคคลไอ้กิจกรรมตราบาวก็หายก็
ឯកការជាបុគ្គលជាអ្នកអរិយប្រាជ្ញវុឌ្ឍតែមានរបស់ស្វ័យច្បាស់ហើយតែប្រាក់ខុសច្បាប់ទាំងនេះធ្វើឲ្យជីវរដ្ឋនឹងមានកម្មវិធីខ្លះគឺថាអាចមិនចិត្តចំពោះលោកយ៉ាងកំឯងវាប៉ះពាល់ទី1គឺប៉ះពាល់ដល់សម្បត្តិស្រុកសាធារណៈជាទូទៅដែរបាទហើយក៏មួយទៀតគឺធ្វើឲ្យជីវរដ្ឋនឹងអស់ជំនឿទុកចិត្តទៅលើអ្នកកាន់កម្លាំងហ្នឹងបាទព្រោះអ្នកកាន់កម្លាំងហ្នឹងថាតើអ្នកកាន់កម្លាំងហ្នឹងដើ
ឬក៏អ្នកកាន់កំភ្លើងនៅដើម្បីទៅធ្វើទឹកដូងម្នេញក្តាប់ជាប្រវត្តិតែមិនតែប៉ុណ្ណោះគឺទៅប្រើប្រាស់កំភ្លើងទៅតាមអារម្មណ៍របស់ខ្លួនឯងមិនប្រើប្រាស់កំភ្លើងទៅតាមបទបញ្ជារបស់អង្គភាពទេបាទនេះជារឿងមួយសំខាន់វាអាចគ្រោះថ្នាក់ខ្លាំងណាស់កាលណាគាត់ប្រើកំភ្លើងដើម្បីបំរើឲ្យអារម្មណ៍របស់គាត់បំរើឲ្យកុលងងចង់ខ្លួនរបស់គាត់អាហ្នឹងគឺជាគ្រោះថ្នាក់មួយសម្រាប់ជាតិរដ្ឋសម្រាប់សហគមន៍សម្រាប់អ្នកដែលរស់នៅក្បែរគាត់ហ្នឹងបាទលោកចង់គឹមអេងបន្តទៀតថាម្យ៉ាងវិញទៀតខ្ញុំថាបើសិនជានៅក្នុងនោះដែរគឺអាចវានឹងមានផលប៉ះពាល់មួយទៀតដែរបាទវាអាចថាបើសិនជាម្នាក់អាចយកទៅបាញ់ទៅបោះអីតាមតាមព្រៃចាត់ឲ្យអត់មានវិធានការតទៀតទៅវានោះវាអាចនឹងរីកដាលបាទអាចរីកដាលហើយធ្វើឲ្យវាមានបញ្ហានៅក្នុងសង្គមយើងជាពិសេសគឺអាចនឹងជាបរិវត្តឃើញអ្នកដែលកាន់កំភ្លើងនោះខ្លាចហើយតកាមាខ្លាចគឺរកជាប្រវត្តិអត់ជាទុច្ចរិតយើងរកកិច្ចសហប្រតិបត្តិការចំពោះជាប្រវត្តិក្នុងការពារសន្តិសុខសម្រាប់ក្នុងសាធារណៈអត់បានទេបាទវាជារឿងមួយសំខាន់ដូច្នេះហើយដើម្បីជៀសវាងការប្រើប្រាស់អាវុធមិនត្រឹមត្រូវតទៅទៀតសម្រាប់លោកបណ្ឌិតឈុតប៊ុនថងលោកបានឲ្យជាយោបល់ដូចថាទីមួយខ្ញុំគិតថាយើងគួរតែបង្កើនការផ្សព្វផ្សាយពីច្បាប់ប្រើប្រាស់អាវុធនឹងឲ្យបានច្បាស់លាស់ឲ្យគាត់យល់ពីមួយថាប្រសិនជាគាត់ប្រើប្រាស់ខុសច្បាប់ហ្នឹងតែគាត់ត្រូវមានទុកជនអីខ្លះហើយទី2គឺមិនដឹងពីថាយើងត្រូវធ្វើវៀតណាមទេប៉ុន្តែត្រូវតែគិតថាមុននឹងអាជ្ញាធរលោកអនុញ្ញាតឲ្យបុគ្គលណាម្នាក់ប្រើប្រាស់អាវុធហ្នឹងគួរតែសិក្សាលម្អិតថាតើប្រសិនជាអាជ្ញាធរលោកផ្ដល់សិទ្ធិឲ្យបុគ្គលហ្នឹងកាន់អាវុធតើបុគ្គលហ្នឹងអាចនឹងយកទៅប្រើប្រាស់ដោយប្រតិបត្តិខានដែរឬទេអាហ្នឹងវាជារឿងលម្អិតសម្រាប់អាជ្ញាធរប៉ុន្តែគឺជារឿងដែលគូធ្វើដែរយើងអាចសិក្សាពីប្រវត្តិពីអតីតរបស់គាត់ដើម្បីថាគាត់មានលក្ខណៈមួយដែលច្បាប់អនុញ្ញាតឲ្យប៉ុន្តែអាចមានលក្ខណៈណាមួយមិនត្រង់ដូចថាតែចិត្តឆេវឆាវឬអីហ្នឹងមិនគួរអនុញ្ញាតតែអាហ្នឹងត្រូវពិនិត្យមើលលោកឈុតប៊ុនថងបន្ថែមទៀតថាគួរតែមានការអប់រំអំពីការបោះឆ្នោតជំនួសទីនៃការឡើងតាមពិតរឿងនេះវាមិនមែនជារឿងថ្មីទេដូចជាប្រពុតព្រះអង្គរកឃើញយូរហើយគឺរឿងថាមានរូបមានទឹកបាទអ្នកណាក៏មានទឹកដែរអ្នកណាក៏មានបញ្ហាដែរប៉ុន្តែតើយើងគួរដោះស្រាយតាមរបៀបណាបាទហើយគួរតែមានការសិក្សាទៅលើករណីដែលកើតឡើងគឺជាករណីគឺអតិភិបាលមានករណីបាញ់ប្រឡងមកគួរតែមានការសិក្សាលម្អិតពីជំរឿនខាងផ្នែកវិទ្យាសាស្ត្រឯកតោងនិងទស្សនវិជ្ជាឬក៏ចិត្តវិទ្យាទៅលើបុគ្គលទាំងអស់ហ្នឹងហើយជំរុញឲ្យឃើញបញ្ហាយើងផ្សព្វផ្សាយយើងដោះស្រាយឲ្យប្រជាពលរដ្ឋដែលលោកមានបញ្ហាហ្នឹងគឺដោះយ៉ាងម៉េចកុំឲ្យគាត់ក៏អាប់ឡូតតែហ្នឹងគឺឲ្យមានការបាញ់បោះហ្នឹងក៏កាន់តែកើតឡើងគឺអតិភិបគឺក៏ការទូភាពបែបហ្នឹងកាន់តែច្រើនដែរអញ្ចឹងគឺតែមានការសិក្សាមួយលម្អិតហើយចែករំលែកព័ត៌មានទៅដល់ប្រជាពលរដ្ឋដើម្បីឲ្យគាត់ភ្ញាក់លឹកឡើងវិញថាដល់ពេលគាត់មានបញ្ហាអញ្ចឹងថាគាត់ដោះស្រាយយ៉ាងម៉េចហើយគឺដំណាម្នាក់នឹងមានបញ្ហាទេណាក៏មានបញ្ហាហ្នឹងប៉ុន្តែតែយើងត្រូវដោះស្រាយបញ្ហាតាមរបៀបដែលគឺដល់របស់ខ្ញុំហើយសម្រាប់លោកចង់គំឯងតែខ្ញុំថាគួរតែថាបានរត់បេតិកជនទាំងអស់ដែលពាក់ព័ន្ធនឹងការប្រើអាវុធទៀតទូទាំងអស់ហ្នឹងគួរតែមានវិធានការពិសេសមួយបាទដើម្បីដាក់បញ្ជាតឹងរឹងទៅដល់គូមន្ត្រីទាំងអស់ហ្នឹងណាបាទគុំអោយប្រើអាវុធបាញ់បោះប្រទេសផ្ដាបើសិនទៅបាញ់ប្រើអាវុធដេកផ្ដាបាទអានឹងត្រូវតែមានដាក់ទោសទណ្ឌឲ្យធ្ងន់បាទអានឹងរឿងសំខាន់រឿងទី2ខ្ញុំថាគួរតែប្រមូលទុកនៅកន្លែងទៅចាប់មកធ្វើការគឺអត់ក៏យកអាវុធមកទុកនៅកន្លែងបាទមិនឃើញយកមកទុកនៅកន្លែងទេគឺត្រូវដាក់ការផាកពិន័យបានធ្ងន់ធ្ងរយ៉ាងទៅបាទឬក៏ដាក់ទោសទណ្ឌបានធ្ងន់ធ្ងរបាទនេះជារឿងមួយសំខាន់បាទ
แนวโน้มเพื่อกระทรวงมหาดไทยลูกเขียนสเปียบานบัญชีดังท่าสถาบันมีสมัติกันแต่ในนอกบัมเตอร์บอกครูนจินเนตอปีกาประประวันก็บรรทายเป็นเนื้อแต่ไม่กระไรพลอดมวยมวยเดียร์ยุคครึ่งของเกี่ยวมวยมวยยืนบรรทายบานกับยืนยอมนะครับเขาเอาเกี่ยวมาเอาเกี่ยวมวยมวยปากตาตาวัดขายเจนเจนจะจุ่มปากโรก จำนี้ได้ยังการนั้นนอกจากจะมองปีการปลาปลาวันนั้นของอังกฤษมันอย่างนั้นเป็นเรื่องวัตถุที่อาไม่เป็นจะพายเป็นกลัวของอังกฤษไม่มีอะไรที่จะประจำได้ประเด็นหมายถึงว่าอย่างนี้มีการพลัดอย่างนี้มีการสลายนะสลายนั่นเป็นมันปีเนี่ยจำสลายคนเดียวไม่ดูยังบุกเข้ามาในกองทัพของเมืองนะแต่ในนี้ตอนการนี้วัดวางวิรุษสังคมสุดเจ้าเธอจะจำเป็นอ๋อ จมูกในนี้ลูกเขียนสเปียกกบานในนอกดมตรีซาธิรณะเต็งอ้ออ้อยประพระอาวุธอ้อยบ้านตรมตรีบ้าปุ่มโดยชนเตะอาวุธหนึ่งนอมตุกมาดักล้วนจีมันคานตอนที่มุ้ยก็ยืนแหลกการกับอาวุธนั้นก็ทศพระนะมีรูปปลาปลาโครงการไหมไปปลาปลาเขาได้ห้ามไปฆ่าปลาปลาเดี๋ยวเตยวัดเกลือเขาจบการมาวัดพิวเกลือวัดเมืองกรุงตอนนั้นเยอะ ยี่ห้อมาตามครูต้องการโดยจับไม่ก็มาตามครูตบอลนั่นก็ตบยื้อเคลื่อนโดยเจ้าฝันเองนะไอ้เจ้าฝันก็ยื้อเงินไอ้จุดวัดไปเจ้าสนับในใครก็อันนี้เลยนั่นคือเจ้าในใจเนี่ยเราเองสมัยปลาปลาไอ้มาตรมตรีต้องตีลูกปีเมฆกันคำสมรับจะขาดปีเราไปจากคำตีมาไอ้เจ้าตีน้ำปลาปลาหดตัวเราตีลูกเรียนชีวิตสัตว์ต้องไปจับพิวงเกลือก็จบกบนะ บรรทายปีการสดาวิชุลูกแนนิ้งอาโจเตอร์อันหรือสดาวกับสายลังเวงกองวิธีแตงสรงระบบวิชุบารัง www.khmer.ofi.fo หรือจีพีซาบารัง www.khmer.rfi.fr วิธีนี้สหการอุปถัมภ์โดยสลาเรียนอันตรฟิปอเมริกัง AIS จีสลาจำในตู้เติมขมายได้ปรับลดคุณภาพวิเนยเนื้อเสวากรรมปะวิสนาการชั้นสักษาทำไมปีป้อนดับปรำปีปีป้อนดับปรำปี AIS สมฤทธิ์จัดรั้วการชิสไรคณีต่างหลายขนุนสงกุม แกมโปรบิโอเทคเชียผลิตภัณฑ์ทั่วมิจิตมวยร้อยพิเอร้อยมีประสิทธิภาพขั้วดอลสกปรกเพียบโดยจีช่วยสมรู้การโรงเรียนหาบำบัดสเตรสเพื่อไอปิซาใบบ้านสำรันลุ่ยสรัวเนื้อบำบัดการชื่อสัญลักษณ์แกมโปรบิโอเทคเชียผลิตภัณฑ์ไปไปอัมหนึ่งคอนฟิเรลหายใจจ่ายโดยกรมหุ้น DKSA สกาวิเชลัยไอเกติในกัมพูชีซียูเอสศึกษาดำใบคุณภาพวิจิตรเวศศึกษาใน CUSซินเวนยูลิงกาเฟได้มาซินโปรบาร์ดได้มีแต่มวยกดในกัมพูชีตุ่มเนี่ยตุ่มเนืองตุ่มสับเล็กส่วนดับประมาณร้อยดับประมุ่ยปีร้อยมาไพ่ปีหนึ่งส่วนดับมุ่ยประมาณร้อยดับประมุ่ยปีร้อยมาไพ่ปีคริสตานมิโครเฮรันยาโตอัลโอเอลซีมีประดาเซวาประกำใจเซวาประปัญญาสันซ้ำเน้นเซวาบางรบุจูลอัลโอเอลซีกำเนิดบริจจำราน เทศนาประกาศปีพบลุกเปกังหนังเตลีกับราปรมกระห้องตัวตัวปฏิพูได้หมกจูรุ่มขนมสามัญชีเลือกติดดับรำบุญจากปีทั้งไงปฏิดับรำใบนี้ต่อเติมในจีเปเวเลียดาสำคัญสำหรับอุราคลังจันซีจิงปิงดันหนังเตลีจะตั้งอัลบันต์ต่อดำนายอนาติปีได้สไฟประวัติบนใต้จำนวนในตรังถัดตาหลุซีจิงปิงไอ้น้อมรู้จุดระบอกครูนอัลบันจูรุ่มในขนมกรมในดักน้อมปะบันดาริเตสมสตาร์กับอธิบายระบอกเอียงสุขมิง ขมิ้นเนี่ยจุ่มลิ้นเปกังหน้ามันเนี่ยไอสมาร์ดังจมุนถัดเตาปฏิพูได้เกี่ยวกับจำรังไอหมกจูรุ่มในขนมสมัยเตียงปีปอนปีร้อยแปดสิบสามปีเนี่ยหนึ่งเตยโตสู้มาเตะอย่างโดยมันได้ขนมระยะเปย์มวยสัปดาห์เนื้อบิ้มินประจีจุนเกิดดังดังตรำท้าเป็นสกัดกำระบอกปฏิพูดจากอ้อนุคือจุดตั้งสมาร์จกขณะกรรมการไม่ชำปะทำไมจำนวนปีร้อยปรามเนี่ยดำไป เอาคณะกรรมการทำไมนี่จะเริ่มบรรทอนสมาชิกการยาไลนโยบายมาให้ปรามรูปสมาชิกคณะกรรมการอาจารย์ไตรในกาลยะ
ไรนโยบายจำนวน 7 รูปแต่สำหรับโลกซีจิงปิงเวงสมัยนี้มีดำไลคลังนะปีปรุ่นนี้คือจะเลือกตีมวยกระจับตั้งปีเปิลในโลกล้างการอำนาจในชั้นปีปอนด์ปีมกในโลกมีโอกาสอาจประตูกรมการเงียบบานสมาชิกคณะกรรมการอาเจนไตรในการยาไลนโยบายได้จิตสถาบันกรมปูการอำนาจเปิดประกอบในจันจำนวน 5 เนี่ยเตยโจนิวัตโดยเฉพาะโลกซีจิงปิง บ้านออกกาอาจบัดบรรจบอติปุลระบอบประธานาธิบดีมุนมุนหนึ่งเชิดปุงเรื่องอำนาจระบอบครวนบานเตี้ยได้บรรจบกรมจุนนัดระบอบครวนเอาโจลตะขนงคณะกรรมการอาเจนไตรนุอิสระจุนได้ลิทโลคลางเจียงเก้คือลูกเชงมินเอออายุ50ปีฉน้ำได้เกือบแต่หนึ่งคล้ายตัวเชื่อประธานประจำตำบลจงชิงจุมนวนลูกทรงชิงชายได้จวบเจ้าปุกรวยจำนวนเราสำคัญมวยเตี้ยคือถาเต้า โลซีจิงปิงอาจส่งครัวโลกวังจีซานดอมยินแพะกระไดเพียบอมพอดอายุ60ปีฉน้ำได้เติร์ดดาวเปียโจลิวัตบานไดรุตีมัดแจ่มเนี่ยนี้บ้านช่วยโลซีจิงปิงฉลาดนะขนงกาประดวลกูประเจงเครียะเครียะขนงจูปะโดยจิลุกโปเซไลโลกเจ้าหยงกลางนึ่งถนัดดักน้อมจวนกับพวกประมาณปีร้อยห้าสิบเนปเซนเกตดัดกอขนงสำนักประยุทธ์ประชังนึ่งอำเภอปุกระลุยขนงระยะเปย์แต่ปั้มฉน้ำซะคณะกรรมการมิชมปะพนัยวิเนป ดักนอมได้โลกวงซีชันบันดาตัวนักการมนตรีปะเชียงมวยเลียนบุญสายเนี่ยบ่าวลูกซีจิงปิงอาจช่วยสังครุมมุดมณีบ้านเมียนในท่าอายุกาก่อนเล่นจิโอปัสสะสำหรับสะระบองอายุลูกบรรโตดำนายอนาติใบติดหอยลูกซีจิงปิงก็จีเจิงไอพนายเมียนสตรายจารันรวบมันออกได้ได้จมรุ่งอายุลูกปรังปุงเรื่องอำนาจคลุ้นไอพ้องนึ่งปุงเรื่องอำนาจรบกปะติด บรอคลังซีจิงปิงสับไงการตุนิตียังจรานอจ้าเชื่อประเทศปะพ้องประเทศเนเธอร์แลนด์จันพ้องหนึ่งที่อาแกะไม่เป็นเจียกากองตัวพ้องหอยลูกเติบเตะบานตัวตัวเนียมทำไมกาปิชนามเต๋อเจียสโนระบอกปะท่านนั้นตระสะได้จันทรวบแต่ปะดอลเอาแต่ลูกมาสิงตงหนึ่งเด้งสิวปิงปีรูปกดแต่มุกปะนอกปีมนมก ก็ปัญไตมาจะตาระบอลูกซีจิงปิงมันบรรจับเตรมเลยเต้แนววิพีนโยบายการตูดยักษ์กรรมนิรยาเปปีใบชนามจงกรานี้ก็ปลุกแต่จันจังชิดจำนวนพิสิทธานาคาปิภพโลกบัดเมบัดเก๋ยองเล่ได้จังปีเอรอพองอเมริกเมลูกทำจิตประเทศเนเธอร์แลนด์พองตาซอนนาเตียสกลายปิจันลูกซีจิงปิงปัจจิสระตึกหมดจังเพื่อรู้จิตจันจิมหาอำนาจคลังดักน้องปิภพโลก ลูกซีจิงปิงมาจับพิภพโลกทำไมจ้องยกชนะโลกห่างไกลได้เชียกได้สมัยระบอบจันตั้งปีโยมหอยหนึ่งอาจบานสำหรับเนเปนหรือประวัติตูจันได้สควอชบ้าอำนาจนโยบายจันบันเทือกการวิเพียธาลูกไม้สิงตุ้งจ้องสับสายนอมจิงปฏิวัติก็ปันตายจันปัจจุบันจ้องนอมดำตุนจันให้ลูกซีจิงปิงจ้องคล้ายตะจีอัธิเรกกระหองปิดได้เชียประมุกดักนอมสกอลูกพิวุปนิจกรรมเศรษฐกิจจันหนึ่งครบพิภพโลกตามระยะจุดตะซะ ก่อสร้างเพลิดเพลินเพลิดเป็นกิจกรรมทำไมสำหรับกรรมวิธีปวดมีระบบวิจุบรังเอไฮฟีเปิลปรึกปีมองปรำปีดำมองปรำใบหนึ่งปีมองดับกันละดอนมองดับมวยไทรโรซิลปีมองมวยดอนมองปีหนึ่งปีมองบุญกันละดอนมองปรำหนึ่งเปลี่ยนยุคปีมองปรำปีดอนมองปรำใบสำหรับวิจุบรังเอไฮฟีปีพบลูกทัดคงใดระบบลูกเนี่ย เดสนาซาโปดมินตาอัตบัตกษัตริย์ดับบานจบสายในไทยในหนึ่งยี่เดียวไปค่ะสมศักดิ์การอธิบายระบบวันสกุลเทียดโดยตาตึงตัวพ่อมุกระบบกษัตริย์พรมเป็นป้อในไทยในบ้านอรุณฤทธิ์ในรูปเพียบโลบเทียนในทบไดฟิลิปปินส์กองปงโชกุรุปตามแบบบอดโยเทียจิมวยนึ่งตีฮิตมวยกร้อมในจิมวยลูกรูปเพียบนี้คือกรมดอสยิรังทาฟิลิปปินส์ประกาศใจจุ่มเนี่ยสังเครียมลำดามบ้านตีกร้องมาราวี ไอ้เรื่องนี้ยังเงียบมกเมื่อปัญหาในการปฏิเสธเป็นมาดองการใช้พรมเป็นป้อบันออยดมลายกระปูตะเลอเรื่องลูกเตี๋ยบังบันเจี๊ยบออยเตรียมบังกราบจอยนาประชังมุ่นหนึ่งกรอยเปิลรุมเล็กนับปะสังกุจิตหรือนี่ก็จะเรื่องทมมวยระบกัดแซดการปฏิเสธไม่ในไงนี่ผงได้โดยบันดาจนบังจึงทารมตรีกาปีเจี๊ยบทากองตบแต่งออกเตรียมคลุ้นรุ่ยหอยดามไว้ตบสกัดกรมแต่งไรนะได้จ้องบังก้อเพียบบึกโฟดอสังคม สำหรับการเจ็บไม่การใส่นิบันอารมณ์เล็กในรูปเพียบโลกเตียบบังครองสมเด็จบัมเปะจิโยเทียดามเบยลงอ้อสัจเรื่องอรบกีแถมติด
នាយកពីសាច់រឿងវិញម្ដងកាសែតប្រំពេញប៉ុបបានសរសេរថាកងកម្លាំងប្រដាប់អាវុធទូទាំងប្រទេសនៅក្រោមក្រសួងការពិចិត្រនិងក្រសួងហត្ថលេខាត្រៀមដោយប្រុងប្រយ័ត្នចេញប្រតិបត្តិការភ្លាមៗដើម្បីបង្ក្រាបចលនាប្រឆាំងការនាំលោកកម្មសខាប្រធានគណៈបកសង្គ្រោះជាតិមកកាន់តុលាការកំពូលនៅពេលណាកំណត់ឲ្យមានការជំរះក្តីពីអំពើក្បត់ជាតិនិងនីតិវិធីបន្តបន្ទាប់នៃការរំលែកគណៈបកប្រឆាំងមួយនេះ រីឯកាសែតកម្ពុជាថ្មីវិញបានសរសេរដូចនេះថាលោកទៀបាញ់រដ្ឋមន្ត្រីក្រសួងការពិជិតបានប្រកាសជាសាធារណៈថាគណៈបកប្រឆាំងនឹងត្រូវរំលែងនៅពេលខាងមុខនេះហើយកងទ័ពទាំងអស់បានត្រៀមខ្លួនរួចជាស្រេចដើម្បីទប់ស្កាត់បុគ្គលឬក្រុមទាំងឡាយណាដែលចង់បង្កភាពវឹកវរដល់សង្គមនិងចង់ផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់ កាសែតអេរ៉ាស្មីកម្ពុជាបានចាប់អារម្មណ៍រឿងនេះទេសម្រាប់ទំព័រមុខរបស់ខ្លួននៅថ្ងៃនេះចំនួនមកវិញកាសែតនេះបានឲ្យតម្លៃខ្ពស់ទៅលើរឿងកម្ពុជាមានមោទនភាពខ្លាំងចំពោះទំនាក់ទំនងល្អជាមួយសង្ហបុរី បន្តពីរឿងនេះរដ្ឋសមីកម្ពុជាក៏បានចាប់អារម្មណ៍ខ្លាំងលើរឿងកម្ពុជាសង្ហបុរីចុះអនុសារណៈស្តីពីការពិគ្រោះយោបល់ផ្នែកនយោបាយបាទតាមរដ្ឋសមីកម្ពុជាការចុះអនុសារណៈនេះបានធ្វើឡើងក្នុងដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសសង្ហបុរីនៅកម្ពុជានៅថ្ងៃទី17ខែតុលាម្សិលមិញ រឿងទំនាក់ទំនងជាមួយសង្ហបុរីនេះក៏ស្ថិតនៅក្នុងការចាប់អារម្មណ៍របស់កាសែតកម្ពុជាថ្មីដែរដោយកាសែតនេះបានដាក់ចំណងជើងធំៗនៅលើទំព័រមុខរបស់ខ្លួនថាកម្ពុជាសង្ហបុរីបង្ហាញឆន្ទៈរួមគ្នាពីការតបភ្ជាប់ផ្លូវអាកាសរវាងប្រទេសទាំងពីរនិងពង្រីកបន្ថែមនៅកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យ ផ្ទុយពីកាសែតទាំងពីរខាងលើកាសែតភ្នំពេញពោះវិញមិនបានចាប់អារម្មណ៍បន្តិចសោះឡើយនៅរឿងរ៉ាវទាំងអស់នេះតែយ៉ាងណាកាសែតនេះលើកបន្តឲ្យតម្លៃខ្ពស់ទៅលើរឿងនយោបាយរឿងនយោបាយដែលសំខាន់មួយទៀតរបស់ភ្នំពេញពោះគឺគណៈបកបីប្រកាសទទួលយកកៅអីរបស់គណៈបកសង្គ្រោះជាតិបើតាមកាសែតភ្នំពេញពោះគណៈបកទាំងបីនេះគឺគណៈបកសុនសិពេចគណៈបកសញ្ជាតិកម្ពុជានិងគណៈបកខ្មែរអភិវឌ្ឍសេដ្ឋកិច្ច បន្ថែមពីលើរឿងនេះប្រពៃណីពុះក៏បានចាប់អារម្មណ៍រឿងស្លាវតោតំកល់ទោសលោកស៊ុនសេរីរដ្ឋាប្រាំឆ្នាំដដែលផងដែររឿងដែរកាសែតប្រពៃណីពុះចាប់អារម្មណ៍ទាំងនេះមិនមានផលអណ្តែតនៅលើទំព័រមុខរបស់កាសែតកម្ពុជាថ្មីនោះឡើយតែយ៉ាងណាក៏ដោយចុះកម្ពុជាថ្មីបានឆ្លៀតចាប់អារម្មណ៍លើរឿងសេចក្តីវិសោធនកម្មច្បាប់ទាំង៤នឹងត្រូវចូលជាធរមានយ៉ាងយូរ២៤ម៉ោងក្រោយពីព្រះមហាក្សត្រឡាយប្រហោះសិលេខា កាសែតបានដកស្រង់សម្ដីរបស់លោកសុកេសានដែលជាអ្នកនាំពាក្យគណៈប្រជាជនកម្ពុជាមកចុះផ្សាយថាច្បាប់ដែលបានបញ្ជាក់នៅក្នុងមាត្រាចុងក្រោយរបស់ថាប្រកាសជាប្រញាប់ច្បាប់នោះនឹងត្រូវចូលជាធរមានអនុវត្តយ៉ាងយូរ២៤ម៉ោងចាប់ពីការបរិច្ឆេទឡាយប្រហោះសិលេខារបស់ព្រះមហាក្សត្របាទតាមលោកសុកេសានតាមនៃនេះសេចក្តីស្នើវិសោធនកម្មច្បាប់ទាំង៤ស្ដីពីការបោះឆ្នោតនឹងត្រូវចូលជាធរមានយ៉ាងយូរ២៤ម៉ោងក្រោយព្រះមហាក្
ดาราจมเรียงผลิตกรรมของมิ้นนั่งจะติดตาไปกับจุนกรรมวิธี The Voice Cambodia วิ่งมารองการแสดงกรรมจิตไม่โดดเด่นบานเลือกหลังทางการในดาราจมเรียงสารสลายไหลเติร์ดได้บานสำหรับรู้บานสำหรับคนไอจิกรานุคือเจี๊ยเรื่องประจันจมในการแสดงอดัสมัยกรรมจี๊บานเอริกาธาขมันกำเพลิงปได้สารสลายไหลจิกรนุปื้อนั่งมีนประปุ่นดามคนบุญเนี่ยในสโลกประสันตามระยะอรัสมัยกัมพูชีมาได้ดาราชมเรื่องซานสไลไลกบันอภิวเนอร์ออยช่วยดอจายใจกลมเพรียได้จิกโกนอรอบบอสไลไลรีไอกาไซพนุปิงปาวิงบันอังทาโกนโกนอรอบบอสซานสไลไลทะเลบันตุกใบใบเลยจิตโดนดุบใบกรอยมาได้ใจทานโดยไลค์สารพอมีเฟรชนิวแอนด์วิงกบันจะบารมเรื่องนี้ได้แต่ปัจจัยสำคัญตือเรื่องจมรงจมระในการดมกอสอบดาราชมเรื่องซานสไลไลในขนมวอตสันส่งเฟรชนิวบันลาจำลองจึงทาครอยประตูเรื่องก่อกรักอาจารย์ในวัดแสนสุขเตี้ยลอยทลายดมกอสอบสารสไลไลเพลียมประจาติกาวัดใจมกอาอังคาวัดมันมิ้นกุลกายยกลอยปีบนสับลอยกระนั้นอาจารย์เตี้ยลอยเชี่ยเรื่องบุกุลบัดตามเฟรชนิวการใจมกอาอังระบบประจาติกาวัดนี้คือบนต่อปีวัดแสนสุขตีกันไหลได้ดมกอสอบดาราจมเรื่องสารสไลไลมิ้นอาจารย์มันเนี้ยบานเตี้ยมเตี้ยลอยทลายดมกอสอบทลายอาจารย์ทลายเรียบจำพิธีเนื้อกระดามือชูระโหดดอเตอร์ปีปอมปรามมวยร้อยดอลลาร์อเมริกาหอยบานปูเปียมักงี้ดอกกลมหุ่นห้องมิดหุ่นทงนพร้อมแต่งบานในจิตาประสันบาเหมือนมิ้นลอยเต้โสมยกซับเตวินเตอร์
ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr លោកសាំងជាយុវជនជនជាតិដើមភាគតិចគួយរស់នៅក្នុងតំបន់មានទំនាស់ដីធ្លីមួយកន្លែងនៅក្នុងខេត្តព្រះវិហារនៅពេលដែលគាត់បានឃើញបញ្ហាប្រឈមជាច្រើនរបស់ប្រជាពលរដ្ឋជនជាតិគួយលោកសាំងបានខិតខំរៀនសូត្រដល់ថ្នាក់ឧត្តមសិក្សាដើម្បីជួយអប់រំពលរដ្ឋខ្លួនឲ្យយល់ដឹងពីសិទ្ធិនិងចេះអភិវឌ្ឍការរស់នៅតទៅនេះសូមស្ដាប់បទរកាសរបស់អំណាវិនដូចតទៅ ខ្ញុំឈ្មោះលូតសាំងជាជនជាតិដើមភាគតិចគួយមកពីខេត្ដព្រះវិហារសព្ថ្ងៃខ្ញុំរស់នៅភូមិស្រែព្រៀងឃុំប្រមេលូតសាំងជាយុវជនជនជាតិគួយម្នាក់ដែលរស់នៅក្នុងឃុំព្រះមេខេត្ដព្រះវិហារដែលជាសហគមន៍មួយត្រូវបានគេស្គាល់ថាមានទំនាស់ដីធ្លីអូសបន្លាយជាច្រើនឆ្នាំមកហើយនោះបរិវត្តនៅក្នុងសហគមន៍នេះបានតវ៉ាប្រចាំនឹងការរំលោភដីធ្លីនៅក្នុងសហគមន៍ខ្លួនដោយសារតែគម្រោងវិនិយោគស្គាល់អំពើបានចូលទៅដល់សហគ
ទទួលបានសញ្ញាបត្របរិញ្ញាបត្រមកម្លេះក៏ជាយុវជនជនជាតិដើមកម្រដែលបានសិក្សាដល់ថ្នាក់បរិញ្ញាបត្រការសិក្សាបានខ្ពស់ដែលកម្រមិនថាតែនៅក្នុងសហគមន៍ជនជាតិដើមភាគតិចនៅក្នុងខេត្តព្រះវិហារនោះទេការរស់នៅតំបន់ឆ្ងាយជីវភាពក្រីក្រដែលពឹងលើធម្មជាតិ ជាទូទៅបានធ្វើឲ្យកូនចៅជនជាតិដើមភាគតិចរៀនមិនសូវបានខ្ពស់តែការពីឆ្នាំ2016កន្លងមកនេះលោកសាំងដែលជាយុវជនជនជាតិគួយបានទទួលបានសញ្ញាបត្រច្បាប់មួយដោយជាយុវជនខ្មែរទូទៅនោះដែរសម្រាប់ជនជាតិដើមភាគតិចគឺមួយចំនួនដែលគាត់បានបន្តការសិក្សាបានមកដល់ឋានៈបរិញ្ញាបត្រមួយចំនួនគឺយើងគិតថាពួកគាត់ទីមួយគាត់អាចរស់រកការងារធ្វើហើយទីពីរ គឺតាមរយៈអាហាររូបករណ៍បើធៀបពីជំនឿជាដើមភេតិចទូទាំងប្រទេសគឺសម្រាប់ជំនឿជាដើមភេតិចគួយក៏ដូចជាបំណងច្រើនគឺធៀបនឹងជំនឿជាតិខ្មែរគឺយើងឃើញថាកម្រិតទាបមែនតើនៃការសិក្សាដោយសារទីមួយគឺជីវភាពរបស់គាត់លោកសាំងបានកើតនៅក្នុងគ្រួសារជំនឿជាតិគួយមួយដែលមានបងប្អូន6នាក់ឪពុករបស់គាត់ជាជនពិការបានស្លាប់កាលពីឆ្នាំ2012នៅក្នុងចំណោមបងប្អូនរបស់គាត់ទាំង6នាក់មានតែគាត់ទេដែលបានរៀនដល់ថ្នាក់ឧត្តមសិក្សាប
ដើម្បីសិក្សាថ្នាក់ឧត្តមសិក្សានៅក្នុងខេត្តកំពង់ធំសារភាពគូសាបរបស់ខ្ញុំគឺបានតែបញ្ជូនឲ្យខ្ញុំម្នាក់ទៅឪពុកកបិការស្លាប់នៅឆ្នាំ2020លោកសង្ឃនៃកំពង់ធ្វើការនៅអង្គការពន្លកផ្លូវខ្មែរហើយមានបេសកកម្មបដោតជាសំខាន់នៅក្នុងសហគមន៍កំណើតរបស់ខ្លួន អបរំពរដ្ឋពិសេសពង្រឹងអំណាចសិទ្ធិរបស់ពលរដ្ឋជំរុញអភិបាលកិច្ចនៅក្នុងសហគមន៍គាត់បាននិយាយថាការតស៊ូរៀនសូត្រដល់ថ្នាក់បរិញ្ញាបត្រនេះគឺជាផ្នែកមួយដើម្បីស្វែងរកចំណេះដឹងដាក់ខ្លួនផងនិងជាផ្នែកមួយចង់ឲ្យសហគមន៍របស់គាត់មានការរីកចម្រើនដែរបានយើងជំនះនៃការតស៊ូសិក្សាយើងមើលឃើញពីស្ថានភាពនៅស្រុកខ្មែរដែរ ការណ៍ស្ថានភាពយើងអសិលចាក់អសតង្កតាសង្គមមួយចំនួនគឺយើងត្រូវធ្វើការស្វែងយល់អញ្ចឹងហើយបានយើងសម្រេចចិត្តថានៅពេលយើងធ្វើការសិក្សាដល់ថ្នាក់បញ្ញាបត្រគឺយើងជួយហើយវិស័យដែលខ្ញុំរៀនគឺផ្នែកច្បាប់មានន័យថានៅពេលខ្ញុំរៀនចប់មានការងារធ្វើល្អខ្ញុំនឹងចោះទៅមូលដ្ឋានជួយធ្វើការអភិវឌ្ឍនៅមូលដ្ឋានរបស់ខ្ញុំដូចរងាយគឺខ្ញុំបំពេញការងារនៅមូលដ្ឋានជួយប្រជាជនខ្ញុំនៅមូលដ្ឋាននៅក្នុង
ូនតានៅតែប្រកាន់ភ្ជាប់ទៅដែរប៉ុន្តែវាបាត់បង់មួយចំនួនតាក់ទងការសម្លេចបំពាក់មិនតែដូចភាសាការសែនព្រេនគឺនៅច្រើនណាស់លោកសាំងដែលមានអាយុ30ឆ្នាំគាត់បានស្ម័គ្រចិត្តធ្វើការនៅអង្គការពន្លកខ្មែរដែលមានមូលដ្ឋាននៅក្នុងខេត្តព្រះវិហារនេះតាំងតែពីពេលដែលគាត់រៀនចប់ថ្នាក់ទី12មកម្ល៉េះគាត់បានធ្វើការផងរៀនផងដោយជ្រៀតឡើងមករៀននៅទីរួមខេត្តកំពង់ធំការសម្រេចចិត្តរៀនច្បាប់មិនមែនគាត់រៀនតាមតែនឹកឃើញនោះទេដើម្បីយើងរៀនច្បាស់ព្រោះក្នុងគោលនយោបាយរបស់រដ្ឋាភិបាលមួយចំនួនយើងឃើញថានៅពេលចែងច្បាប់
chèn cô dụ bà ấy mình sơ ban và đó là cả ôi chung chuyện đàm việt tích bình châu là cô dụ bà được ca áp hi vật nó mua lột hàn bọc khuất bình châu lưng cô dụ bà bỏ rột thả bị bà riêng rồi là pram chân nằm ở đó cứ ở sơ ban bình châu chẳng rồi ca áp hi vật bỏ rột thả bị bà phía chán nếu bây giờ các áp hiệu vật mô lực thân cứ bác bỏ lo cho chị đảm biệt tài chí bác sách cứ tập đầy xăm bật tiền sẽ tự kết tên nộp rìa kê sinh ni tâm bọn rai chị đảm cả ảm này nếu phùm bọc nhóm không bỏ mê tầng mô lắng cứ rộng phòl bác bỏ lo xa cầm hôn hình phù tệ tông nâng thơ ụ xạ căm sko ẩm phử nâng ngày nơi chung vinh nâng cứ khơi thàm bác bỏ tầng ca bản nâng chân đầy thli bọc gót cứ miên rộng phòl bác bỏ khăn bản tên rõ hốt bởi dương thiết bí chú năm bí bọn phẩm vun cho khóng chỉ bởi phía quạt bởi sở lặng bởi tay thiết bởi đó là bí bọn đọc mùi rồi hốt đó bí bọn đọc bởi phẩm vun cho năm hỏi là chỉ bởi phía bởi quạt thôi. Bạn tốt bí bàn sẽ nhạc bạch hỏi dù bí chân chết khui rụng nít nếu tại bạn tốt ca nghĩa nếu nóng ổng ca bẩn lộ khám ai đi tiết chỉ bí xét kê nếu thử ca nếu nóng xa cung đại chỉ tức đầy công nát ở bác quạt lộ đại tụ bây chỉ quạt nghiên ổng ca để ai đâu ca nghiệp xên miền bạc châm nấu cấp bố chiếm nấu cơ đầy. Lúc sáng trong khởi chân chết khuôn riêng sốt bàn cấp bố nâng khai chỉ nhẹ đâm năng rỉa ở bàn trào nếp bề ảnh cốt. Nhóm kết thà khi nhóm miền ổng ca đại bắn tay đôi xa bố nơi tầm bọn chân chết đàm phía tạch bọc nhóm cư rong phòl bạc bọc để tông nâng ca xong bà tiền đầy sẽ tự cách đón chân. Cứ nhóm thứ mách ôi chui xạ công bọc nhóm ôi miền sư bạc tập hiệp đầy thư lý sân chăm dừng rõ các rõ ca nghe và tốt. Sư thà tao chấm hẹn đăng chữ bạp để quạt bàn riêng sốt nụ bàn chùi ở vầy khlạc đò xạ công chân chết khùi nụ lụt sáng bàn ở dưới nâng rịp rõ bì ca nghe rõ bọc quạt bà chạm thằng ngay đem tực mục nhu nhầm thà. Xâm rạp nhóm thơ ca nữ ông ca bà lộc mai tư mũi cư trơ nâng cô bấm nông bọc chân chết đàm dịp vì tách cư mê nê thà thơ ca phần này chỉ rương chân chết đàm vệ tách tệ tông nâng ca chọc mùi chí tí bí cư dương thơ ca bạp tệ tông nâng sức xoay dùm lạch bọc cụ quạt mê nê thà châu rùm xâm rộp xâm rùi ở quạt dùl đăng phí chá bạp bí tùm lọp phân nông cô dụ bài mùi mùi bò rọt quạt chai nhàng mạch ấy nhàng mạch chứ nà. Bên thêm bị cáo sát đạp với chú, lúc này nếng, ạ chôn tới án, rửa sát đạp sai lăng vĩnh công vị thị tiếng sống, rồi bỏ với chú bà răng AFE, nếu không kỳ hạ tổng phố www.khmai.ofi.fo. Rửa chi phí sát bà răng www.khmai.rfi.fr. លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ កម្ពុជាក្រុងប្រើប្រាស់ប្រព័ន្ធផ្កាយរណបដើម្បីគ្រប់គ្រងទិន្នន័យគម្របព្រៃឈើនៅកម្ពុជាដែលមានរដ្ឋាភិបាលជប៉ុនជាអ្នកចេញផ្សាយចំណាយលើការទិញទិន្នន័យដែលថតបានដល់ផ្កាយរណបរបស់សារ៉ាមរិចសូមបញ្ជាក់ថាកន្លងមកអង្គការចែកការរួមនឹងអង្គការមួយចំនួនទៀតក៏បានជួយកសាងសមត្ថភាពបច្ចេកទេសផ្ដល់ឧបករណ៍សម្រាប់វាស់វែងផ្ទៀងផ្ទាត់ព្រៃឈើនៅបង្ការប្រព័ន្ធតាមដានព្រៃឈើនៅកម្ពុជាផងដែរ កត្រឹមត្រីមេទី3ឆ្នាំ2017នេះអ្នកដំណើរឆ្លងកាត់ប្រលានចន្ទហោអន្តរជាតិទាំង3របស់កម្ពុជាបានកើនប្រមាណ23.7%បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនយោងតាមរបាយការណ៍សកលដែលបានពីក្រុមហ៊ុន Vinci Airport បានបង្ហាញថាការធ្វើដំណើរតាមប្រលានចន្ទហោអន្តរជាតិទាំង3របស់កម្ពុជាបានកើនឡើងដល់6លានបីសែនអ្នកត្រឹមអំឡុងត្រីមាសដំបូងក្នុងឆ្នាំ2017នេះ ក្នុងចំនួននេះប្រលានចន្ទហោអន្តរជាតិភ្នំពេញទទួលបានកំណើអ្នកដំណើរ21កណ្ដាសញ្ញា5%ប្រលានចន្ទហោអន្តរជាតិស៊ីមរៀប21កណ្ដាសញ្ញា8%និងប្រលានចន្ទហោអន្តរជាតិក្រុងព្រះសីហនុកាលឡើងដល់6កណ្ដាសញ្ញា2%សូមបញ្ជាក់ថាវិនស៊ីអែរផតដែលជាក្រុមហ៊ុនមេរបស់ក្រុមហ៊ុនខេមរីអែរផតកំពុងគ្រប់គ្រងភាគហ៊ុន70%លើការវិនិយោគរួមគ្នាដែលកំពុងប្រតិបត្តិការនៅប្រលានចន្ទហោអន្តរជាតិទាំង3របស់កម្ពុជាហើយក្រុមហ៊
ីទទួលបានអ្នកដំណើរសរុប10លាននាក់នៅក្នុងមួយឆ្នាំសមាគមរោងចក្រកាត់ដេរកម្ពុជាហៅកាត់ថាជីម៉ាក់នៅថ្ងៃម្សិលមិញបានដាក់ញត្តិទៅរដ្ឋាភិបាលសហរដ្ឋអាមេរិកដើម្បីស្វែងរកការផ្តល់ការអនុគ្រោះពន្ធផលិតផលស្បែកជើងពីកម្ពុជាទៅកាន់ទីផ្សារអាមេរិកជាការកត់សម្គាល់ការប្រកាសដាក់ញត្តិរបស់សមាគមរោងចក្រកាត់ដេរកម្ពុជាធ្វើឡើងបន្ទាប់ពីប្រាក់ឈ្នួលអបបរមាកម្មករនិយោជិតផ្នែកវិនិច្ឆ័យភ័ណ្ឌកាត់ដេរនិងផលិតស្បែកជើងសម្រាប់ឆ្នាំ2018ខាងមុខនឹងកើនឡើងដល់170ដុល្លារ
លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE ជាទីមេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកចាប់ពីវេលាម៉ោង 8 ព្រឹកនេះតទៅគឺ